Kau nunggu bawah nyamban.
mien ruk kecil te. Mien buah prah-prah te. Ruah dah nyamban. Buah nyamban kecil. ខ្ញុំញ៉ាំបានតែពួតតែឡើងប្រោះនេះទេរបស់នឹងរបស់ដូចជារបស់ដែលមានសាច់ឈាមចឹងតែគេយកមកពេលពេលពេលនេះអីមានស្វាយគេយកមកបុកស៊ីឆ្ងាញ់ត្រីងៀតចាប់ត្រីងៀតត្រីងៀតអាគេយកបុកស្វាយអាចយកបុកស្វាយអាចស្អីគេមួយសេលៀបត្រីឆ្អើរ បងនេះមកមកលឿនលឿនបងនិយាយមិនលឿនអូកាលាចាតែលៀបមានបដាក់ពីតាយត់អូយប៉ពូចាឥឡូវមកគេសួរសួរខ្ញុំមកសុំមកខ្ញុំលំមកញ៉ាំខ្ញុំឆោតចាឥឡូវចោះទៅដីពូមួយមកពីខាងបាត់តវងគាត់នៅក្នុងផ្ទះគាត់ពេលហ្នឹងគាត់ទៅលេងផ្ទះបងប្អូនគាត់ហើយគាត់ចោះទៅដីខ្ញុំតើជាអ្វីចោះទៅដកខ្ញៃ ទឹកមាត់ស៊ីអើអើបើទីតុកពូមិនចឹងដែរអត់មានទីតុកទូខ្ញុំមិនដេញអើនេះអើអីដកខ្ញៃអីចង់និយាយទឹកដកខ្ញៃវាវាចេះគិតខ្សែខ្ញុំដែរមាត់ហ្នឹងហើយសេះខ្យល់ខ្យល់តែមានអីទៀតមក ឥឡូវបាទដល់នេះពូអរហូរមួយទៀតតុនសាយមានប្រាំកន្លឹកដៃប្រាំតុនសាយប្រាំហើយពូជិះកង់ឃើញតុនសាយប្រាំពេលហ្នឹងពូកាប់អាស័យងាប់មួយតើសល់ប្រមាណហឺសល់ប្រមាណកាប់អាស័យដែរមួយចាប់បួនសល់បួនរកកាប់អាស័យយកទៅចាក់ទៅចាក់តុនសាយណាយកទៅអើទី ចង់យថាតុនសាយប្រាំពូជិះកង់មួយហើយពូកាប់អសីងាប់តើតុនសាយនៅសល់ប្រមាណសល់ប្រាំអឺចុះកាប់អសីតើអ៊ុនសាយមានកាប់ពីណាមិនដឹងមិនដឹងអូអីអត់ដឹងដែរអត់ដឹងបានទេអត់ដឹងបានទេ គេថារូងមួយគេថាចោអំបែងព្រៃមួយយើងដើរទៅអំបែងព្រៃមួយស្អីគេស្អីរូងយើងដើរទៅអំបែងព្រៃហើយមានរូងបីសម្រាប់យើងមកផ្ទះវិញអញ្ចឹងរូងមួយហើយជួបតែស្អីហើយតែស្អីនឹងប្រាប់ថាមានរូងមួយខែខ្លាយរូងទីមួយហ្នឹងប្រាប់ទៅភពក្រៅរូងទីពីរទៅក្នុងទឹករូងទីបីទៅ2000ឆ្នាំមុន ໃສ່ຕາຍົກດາດາລຸງນາຕາລຸງມີນາຍົກລຸງນາຄ້າຍຄ້າຍຈໍລຸງຄ້າຍຄ້າຍຫຼືຍົກລຸງອອກເຕັມອາລຸງນາແລະລຸງຄ້າຍຄ້າຍລຸງຄ້າຍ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 ບໍ່ຊັ້ນຈະຍົກປາໄຕເລື່ອງບໍ່ຄ້າຍຄ້າຍຫນ່ວຍມັນອາດມາເທຍບານກະຊ້າຍຍົກປີນີ້ຍັງເຈຫາຍຈໍຈັບອັນຍົກມື້ລະເລື່ອງນາ ទៅបបអីយីមិនចាំបបអីមើលក៏ដាក់ខ្ញុំមិញបានឥឡូវជួយមើលចាក់ដាក់គាត់មួយហ្នឹងឥឡូវវាមិនពេញអាហ្នឹងយើងចាញ់ថាខ្ញុំទៅទៀតតាឬវាដើរវិញប្រៃណាលំនេះដើរវិញប្រៃហើយមានហិតជួបតែស្អីតែស្អីថាមានដល់3កន្លែងច្រើនតែឲ្យទៅដល់ផ្ទះវិញបើត្រូវបើរើសត្រៃអាចទៅដល់ផ្ទះតែប៉ុណ្្នឹងខោនៅក្នុងម៉ាស៊ីនហូតហើយអាចខ្លះវិញហ្នឹងបីរឿងមួយទៅផកាយរឿងមួយទៀតតែ2000ឆ្នាំមុន ตัวตะกาเยอะตะไปรุ่นมือติดตะสมตะสัตว์ทหารกันยอรุ่นหน้าแต่รุ่นก็คิดทหารรุ่นหน้ารุ่นอาจจะรุ่นหน้ารุ่นอะไรรุ่นคล้ายๆเมื่อรุ่นมือรุ่นคล้ายๆนี่รุ่นเติมพบกายตัดใส่ตัดใส่นะจะจบดอกพุ่งกลางบานจังมีตาคล้ายๆยังไงใส่ชุดตาใส่แล้วจะดังพุ่ง ជិះទៅទីបាយជួយនេះវាយគាត់អីជិះទៅទីណាឡើយអឺលេខ1ខ្មែរអឺលេខ1ប្រាំងទេបាញ់ខាងលេខ1ខ្មែរសត្វអីអូអីអីទៅរត់ណាស់ទៅពីរនាក់ហ្នឹងអូខ្ញុំថាសាពស់ក្រុមរ៉េ
kia bia bia mặt chân luôn bây giờ chân lắm trăng ơi trăng tre trăng đâu có nát từ đây khai trăng ấy ta lấy dương sầm nua sưu tập bom phun vinh bia bia đá á bàn trắng ở bom phun ở khnhi chlai được nong comment trời mới có khóc nhầm chỗ ở chấm nôn đập nẹt hay chấm nôn đập nẹt nắng bạc sơn thì trời cứ trời sơn thì on cứ on ឥឡូវពីបណ្ដាមានប្រសាសន៍មែនទេចាខកក្បាលមីក្រូហ្វូនដល់វាចុះអត់ស្ទើរលឺទេចង់និយាយថាពីបណ្ដានេះគឺខ្ញុំធ្លាប់ធ្វើវីដេអូទៅតតាអញ្ចឹងប្រកាសជាអ្នកទាំងអស់គ្នាហ្វេនតតាកំភ្លេចមកប៉ុនគាត់និយាយដឹងហើយថាពីបណ្ដាហ្នឹងគឺចម្លើយគឺជាអ្វីពីបណ្ដាសួរថាមកវើយពួកខាងត្បូងឃើញសត្វចង់ទ្រុងដែរឬទេសត្វលក្ខកញ្ចក់ប៉មយកទៅស៊ីក្រមុំភីរីក្រមដើមលាក់ផ្កាតើជាអ្វីអញ្ចឹងគឺ ខ្ញុំនេះវាអីមិញងុយឡាប់ដួយឡាប់ដួយខ្លាំងហើយខ្ញុំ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 ហើយខ្ញ